ហើយសួស្តីអ្នកនរអស់គ្នាសូមស្វាគមន៍មកកាន់ Channel Motocross OA បាទថ្ងៃនេះចេញដំណើរទៀតហើយចូលព្រៃខាងនោះបាទរៀបចំនេះសិនជិះម៉ូតូខ្ញុំទៅទៀតហើយហើយខាត់ពេលវេលាយូរចាប់ដល់លេងមកជុំហ្នឹងនេះខាងនោះមានផ្លូវនេះខាងនោះជាមួយខ្ញុំទីទៅនោះវិញខាងនេះអស់ហើយអូផ្លូវអ្នកអរគ្នាជួយអត់យ៉ាងអត់និយាយច្រើនកាត់ចូលតែម្ដងលើកង់ឡានបាទអូនេះមួយទៀតទេណាថតលេងទេចុះលេងមួយទៀតមកហើយមុនចូលស្រែហើយចូលស្រែមកចូលទៅកាហងអូអត់កប់អាមើកប់ហៅព្រៀតក៏ឃើញតូនមកយើងកំពុងរមមើលសិនតើមកទៅណាទៀតចឹងអូ
កទឹកបាត់ហើយបាត់នេះហើយប្រឡាក់ស្អាតជួយប្រឡាក់ស្អាតទេយកមកអប់អត់ផុតពីស្រែមែនឡើងនេះហ្មងតែមានឈប់រហូតបើចេញទៅណាវិញទេទៅកាត់នេះថ្មលងព្រឹងខ្សែប្រិចត្រិចទៅហ្មងអត់ទេញ៉ៃញ៉ៃទេម៉ូតូខ្ញុំនេះហូហាក់ឡើងព្រឹងខ្សែឡើងនេះហោះហើយទៅតណានេះខ្ញុំចង់ខ្លាចពីភពឲ្យមុនរួចខ្ញុំងាប់ហើយឡើងទៅនោះវិញខ្ញុំមកដល់កូនទៅទីដល់កូនទីបានទីស្មៅទៅជេអូហើយទៀតตรงเลยโอ้ชกตายว่ะI'm
កាលណាបានមិនជួងហ៎ហ៎ជួយបើហុកលុយជួងអាចទៅអត់លើមិនខានណាអើអាយបុកមកណា